អាយដាមគួយចំរើនបានអញ្ជើញចោះជួបនិងសួរសកតតោកនិងពំនាំនៅថាវិការឧបធម្មដល់សដ៏មានជីវភាពក្រលំបានិងខិតខំរៀនរហូតដល់ជាប់និតិអាបងប្អូនជាទីគោរពរាប់អានអាយដាមអភិបាលនៃគណៈអភិបាលខេត្តប្រសែនុក្រោយពេលដែលអាយដាមបានជ្រាបជាមួយនឹងសមេនះដែលនៅវណ្ដុំវៀរិញដែលខិតខំប្រឹងប្រែងរៀនសូត្ររហូតទទួលបាននិតិអាដោយជីវភាពក្រីក្រផ្ទះចਿੰចាំងប៉ងរស្័យផ ប្រពាំងឫស័យធ្លុះធ្លាយដំដොមជាមួយនឹងលោកជ័យដជណះរស់នៅពឹងផ្អែកទៅលើការខិតខំតស៊ូដោយខ្លួនឯងគឺការเลี้ยงចានតាមរយៈរោងការរោងបននានាដើម្បីយកមកចិញ្ចឹមជីវភាពនិងជីវិតខ្លួនឯងខិតខំតស៊ូរៀនបណ្ដាលដោយមិន ប្រួយបរំជាមួយនឹងករណីឈប់នោះទេជាពិសេសការប្រឹងប្រែងជាចុងក្រោយធ្វើឲ្យទេវតារំភើបមែនខ្មួយស្រីនេះគឺត្រូវបានអៃអាដាមកួចចម្ការណជួយបន្តបន្ទាប់និងជាពិសេសដល់ថ្នាក់សភាសាធិជនជាច្រើនក៏បានជួយជាបន្តបន្ទាប់សម្ប័យតែលោកស្រីត្រីដាណារវល់ខ្លាំងយ៉ាងណាក៏មិនភ្លេចជួយខ្មួយស្រីមែនយ៉ាងណាក៏ដោយពាក្យចាស់លោកពូនមិនខុសមែនឲ្យតែប្រឹងប្រែង ខំខ្លួនឯងឲ្យបានមុនសិនទើបទេវតាចេញមកជួយតាមក្រោយមែននៅក្នុងពេលបច្ចុប្បន្ននេះគឺនៅពេលដែលក្មួួយទទួលបានជោគជ័យគឺប៉ុតជាទេវតាមានផ្នែកមានផ្នែកមិនធ្វើឲ្យមនុស្សឯកកោទេជួយជាបន្តបន្ទាប់និងអាចរៀននៅឧត្តមសិក្សាដោយមិនភ័យព្រួយរឿងលុយកាក់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននរព័ត៌មានថ្មីថ្មីបន្តតាមទៀត ពុកម៉ែបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់ខ្មួយស្រីម្នាក់ដែលពិតជាមានការកោតសរសើរខ្លាំងណាស់ជីវភាពក្រីក្រប៉ុន្តែខ្មួយស្រីប្រឹងប្រែងខិតខំរៀនសូត្រដោយមិនបោះបង់ការសិក្សានិងដោយមិន បាក់ទឹកចិត្តនោះទេនៅតែតស៊ូដល់ផលិតផលចងក្រៅទៅបាទនីតិអាដែលធ្វើឲ្យមានការកកស្ទះជាបន្តបន្ទាប់អំពីសំណាក់អ្នកប្រាស្រ័យប្រណ្ដាញ់ទំនេតទំនងសង្គមសូមបាយតែបងប្អូនអ្នកដែលមានកូនរៀនសោតជាច្រើនអ្នកក៏មានការកកស្ទះងារផងដែរដោយងារมันមានថាវិការចាយវាយគ្រប់គ្រាន់ទេប៉ុន្តែរៀនពួកឯម៉ែស្របពេលដែលអ្នកខ្លះមានឪពុកម្ដាយថែរក្សាផងនឹងមានលុយចាយមិនចេះខ្វះ ចុងក្រោយនៅតែមិនអាចទៅរួចពាក់ព័ន្ធជាមួយនឹងរឿងនេះដូចឆ្នាំកម្ពុជាប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe នឹង Like កាលពីអំឡុងថ្ងៃទី23ខែធ្នូឆ្នាំ2022ម្សិលមិញនេះបើយើងទៅតាមកណ្ដានៃ Facebook ប្រជាជនខេត្តប្រសែនោះបានបង្ហោះរូបភាពប៉ុន្មានសន្លឹកនឹងបង្ហាញចំពោះយុវតីមួយរូបដែលមានជីវភាពក្រខ្សត់និងខ្សត់ខ្សោយជាពិសេសរបស់យើងនិយាយក្រមិនត្រូវទេគឺទាល់តែម្ដង ប៉ុន្តែយុវតីរូបនេះបានប្រឡងជាប់និទ្ទេស A ប៉ត្តជាគួរឲ្យកោតសរសើរខ្លាំងណាស់យុវតីរូបនេះគឺរស់នៅជាមួយនឹងប្អូនប្រុសនិងលោកយាយបើយងតើតាមក ਨੇ នៃ Facebook ខាងលើបានឲ្យដឹងនឹងបញ្ជាក់បន្តទៀតថាជីវភាពរស់នៅរបស់គាត់ស្កតស្អីណាស់ប៉ុន្តែប្អូនស្រីនឹងប្រឡងជាប់និទ្ទេស A គឺប្អូនស្រីនឹងឈ្មោះស្រីណាត់លេខតុក113ជាសិស្សនៅវិទ្យាល័យ Half Wearing ជាមួយនឹងកូនអ្នកក្រីក្រហើយមានជីវភាពខ្វះមុខខ្វះក្រោយនិងប៉ុន្តែប្អូននៅតែបន្តខំប្រឹងប្រែងរៀនសូត្រនិងទទួលបានលទ្ធផលល្អនឹងនិតិអានៅក្នុងការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិហៅកាត់ថាបាក់ឌុប2022នេះក៏សង្ឃឹមថានឹងមានសុបរិយជនបានឃើញនិងជួយឧបត្ថម្ភគាំទ្រលើកទឹកចិត្តដល់ប្អូនស្រីចំពោះការខិតខំនេះផងដែរ លូមកដល់ព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2022នេះបើយោងទៅតាមគណៈនៃ Facebook ឈ្មោះប្រជាជនខេត្តប្រសេះអនុគឺបានបញ្តតឲ្យដឹងតាមទិដ្ឋភាពនៅព្រឹកថ្ងៃទី24ខែធ្នូនេះអាយអាដាមគួយចំរើនអភិបាលនៃគណៈអភិបាលខេត្តប្រសេះណូបានអញ្ជើញចូលជួបនិងសួរសុខទុក្ខក្មួយស្រីភៀបស្រីណាតដែលរស់នៅជាមួយនឹងលោកយី មករបរលៀងចានតាមរោងកានឹងរោងបនក្មួយថាំទាំងស៊ីឈ្នួលលៀងម៉ូតូផ្សំចំណូលដើម្បីជួយគ្រួសារនឹងលោកយាយតែក្មួយខិតខំរៀនសូត្រប្រកបបាននីតិអាយនឹងក្មួយស្រីនឹងឈ្មោះភៀបស្រីណាក់គឺបានប្រាប់អាយអាដាមនៅក្នុងថ្ងៃអនាគតក្មួយចង់ធ្វើជាគ្រូបង្រៀនតាមទៀតផងយ៉ាងណាក៏ដោយអាយអាដាមក៏បានជូនពរនឹងសូមឲ្យក្មួយជោគជ័យជាដ ாம் និងមិនអត់ទេនៅលើកណ្ដានៃ Facebook របស់ឯអម្ដរមអភិបាលខេត្តនៃគណៈអភិបាលខេត្តបានប្រាប់ជាថាក្មួយស្រីភៀបស្រីណាត់គឺរស់នៅជាមួយនឹងលោកយាយនឹងមុខរបរជាអ្នកលี้ยงចានតាមរោងការរោងបនក្មួយរៀនផងស៊ីឈ្នួលលี้ยงចានលี้ยงម៉ូតូនិងផ្សំចំណូលគ្រួសារជាមួយនឹងលោកយាយតែក្មួយរៀនពូកែណាស់ហើយប្រឡងបាននីតិអាយក្មួយនឹងចង់ធ្វើជាគ្រូបង្រៀន ស so you know, so ូមឲ្យอนาคត៍ខ្មួយទទួលបាននូវភាពជោគជ័យនៅលើវិលរិញដោយចំណោមព័រមីននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមីនថ្មីៗបន្ថែមទៀតសូម Subscribe នឹងឡាយ